កាហាយ បាទ កាហាយវាត្រឹមហ្នឹងទៅ បាទ កាហាយវាត្រឹមហ្នឹងទៅប៉ះចឹងអត់បានទេគ្រូប៉ះអត់បានទេប៉ះអត់បានហ្មង បាទជំរាបសួរណាមីង ចា បាទអ ជំរាបសួរ នុញ្ញាតសូមស្គាល់ឈ្មោះណាមីងផង ខ្ញុំឈ្មោះស៊ីមសៀងហេង បាទ អាយុ61ហើយគ្រូ បាទ ចា បច្ចុប្បន្នណាមីងរស់នៅភូមិឃុំអ្វីដែរ ខ្ញុំនៅភូមិដូងឃុំហូពេជ្រស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំ បាទខេត្តត្បូងឃ្មុំ ចា បាទកន្លងទៅនឹងណាមីងមានបញ្ហាសុខភាពអ្វីដែរ ខ្ញុំកាហាយជើងគ្រូ អូ កាហាយដើរអត់បាន ពាក់ស្រោមជើងពាក់បីជើងចឹងអត់កើតទៅអាចបីជើងដូចដូចអាម៉េចហៅថាទុនទុនណ បាទ តពាក់អានោះបានកើតត្រាំទឹកគ្រូត្រាំទឹកកាហាយត្រាំប៉ះគ្នាចឹងអត់បានទេ អូ ដាក់សើណយអោបចេះ បាទ ជើងដាក់ណយអោបលើសណយអោបដើរអត់កើត បានណាមីងក្តៅកាហាយ កា បាត់ជើង ហាយ មែន ហ្មងគ្រូកាហាយ បាទ កាហាយព្រមអត់បានណា អូ គ្រូអត់ដើរដើរទៅណាទេខ្ញុំខ្វិន4ខែហើយគ្រូខ្ញុំអត់ទៅណារួចទេ បាទ អឺក្បាលជង្គង់ក៏ឈឺដែរគ្រូ អូ ក្បាលជង្គង់ក៏ឈឺដែរ ពិបាកអោនងើបមែន ចាមិនដឹងដើរកើតផងនោះគ្រូបាន ទៅ ជា ណាមីងពេលយប់ឡើងសម្រានពិបាកឯង អត់អីទេគ្រូឥឡូវពីមុន បាទ ដេកអត់បានមែនមុនដេកអត់បានទេដេកដូចថាចង់និយាយថាដេកទៅវាអត់ស្រណុកក្នុងខ្លួនសោះ បាទ បាទឥឡូវដាក់ទៅលក់ជួននៅស្ពឹកមួយជើងដៃមួយជើងហៀងហើយអាជ្រុលតណើឆ្ងល់ដែរហែងឆ្ងល់កាហាយអញ្ចឹងធ្វើបានប៉ះគ្នាចេះអត់បានណា បាទ ប៉ះអត់បានទេដាក់ដូចដាក់លើលៀបភ្លើងអញ្ចឹងដល់ងើបភ្លើងអញ្ចឹងណាដាក់បានទេចេះ បាទណាដល់ស្អំតែក្តៅអូនទៀត ចា អូ អានោះអង្គុយលើប៉ៅអ៊ីដាក់កធុនដាក់ស្អំ បាទចុះបានបានផកបាត់កាហាយបាត់ជើងមុនគេ ចា បាទចុះជង្គង់អី ជាគង់ក៏បាត់ដែរឥឡូវ ចាប់ផ្ដើម ចា ធ្វើចលនាអត់អត់អត់ឈឺ អត់អីទេ ដូចមុន គ្រូអត់អីទេ បាទ លំឡើងដើរហាត់ប្រានបានទៀតឥឡូវហ្នឹងឯងជួនជីកង់ បាទ